តិចទៀតខ្ញុំឆ្លើយរឿងដើរស្រាតព្រោះមានមនុស្សពួកអាក្បត់ជាតិមួយចំនួនវាសួរខ្ញុំថាពេលណាដើរស្រាតបាទឥឡូវនិយាយរឿងបកស្រាយរឿងដើរស្រាតតិចថ្ងៃមុនខ្ញុំ live វីដេអូមួយនិយាយនឹងពួកអាអត់គ្រប់ទឹកវានាំគ្នាដាក់ពាក្យទៅប្តឹង ICC ខ្ញុំសួរថាប្តឹងហ្នឹងទី1គេទទួលអត់ទី2គេចាត់ការអត់បើគេទទួលចាត់ការខ្ញុំដើរស្រាតបាទឥឡូវនេះគេទទួលសួរថាតើគេស៊ើបអង្កេតអត់បើបណ្ដឹងហ្នឹងតុលាការ ICC កាត់ទោសមេដឹកនាំថៃណាម្នាក់អញដើរស្រាតពេញមួយប្រទេសអាហ្នឹងមួយទី2ឥឡូវនេះអត់តន់ដល់ម៉ោងស្រាតទេចង់ប្រាប់អាអ្នកសួរថាងពេលណាស្រាតទី1អញឲ្យម៉ែឯងឪឯងទៅស្រាតសិនណាឯងស្ដាប់ឲ្យតន់ណាអាអ្នកថាផែងវណ្ណៈពេលណាស្រាតណាអញគង់តែស្រាតទេប៉ុន្តែឥឡូវនេះម៉ោងនេះម៉ោងអញជាប់ជួយជាតិជួយកងតបជួយប្រជាជនសិនវាមិនមែនម៉ោងអញត្រូវស្រាតទេណាបើម៉ែឯងឪឯងទៅនេះអត់មានពេលទៅជួយទាហានជួមុខអត់មានពេលទៅជួយជនភៀសសឹកឯងឲ្យម៉ែឪឯងអាអ្នកសួរសំណួរហ្នឹងខ្ញុំសុំទោសខ្ញុំដាក់ឲ្យទៅអាម្ចាស់សំណួរណាអ្នកដែលសួរផែងវណ្ណៈថាពេលណាស្រាតទី1ឲ្យម៉ែឯងស្រាតមុនស្រាតហើយចាំអញទៅវាយតាមក្រោយមិនបាច់ពាក់ស្រោមទេវាយម៉ែឯងនឹងមុនគេបាទម៉ែឯងមីសភីម៉ែថ្ងៃហ្នឹងមីសំផឹងស៊ូឡុងចូលមារ៉ានោះណាមីសំផឹងអស់សាច់ហ្នឹងប្តីអាអីសំរាំងស៊ីហ៎អឺប្រពន្ធអាសំរាំងស៊ីហ៎បាទអញ្ចឹងខ្ញុំនិយាយរឿងអ្នកដែលសួរខ្ញុំថាអង្ការស្រាតខ្ញុំប្រាប់ថាឲ្យម៉ែឯងស្រាតមុនព្រោះអញឥឡូវនេះអត់ទាន់មានពេលស្រាតទេជាប់រវល់ជួយទាហានជួមុខជួយយកស្បៀងទៅជួយជាតិជួយយកស្បៀងទៅជួយប្រជាជនបើកដួយម៉ែឯងទៅនេះឯងនាំគ្នាឲ្យម៉ែឯងស្រាតសិនឲ្យឪឯងស្រាតសិននឹងផ្ញើទៅអាម្ចាស់សំណួរសួរពេលណាផែងមណៈស្រាតហើយយល់ទេអញ្ចឹងចម្លើយរបស់ផែងមណៈគឺស្រាតនៅតែស្រាតនៅពេលដែលតឡាការយុត្តិធម៌អឺតឡាការអក្រិតកម្មសង្គ្រាមកាត់ទោសមេដឹកនាំថៃណាម្នាក់អានឹងស្រាតហើយតែបើគេទទួលហើយគេហែកចោលអានឹងរឿងផ្សេងណាអញ្ចឹងឆ្លើយទៅម្ចាស់សំណួរថាពេលណាស្រាតម៉ោងនេះអត់តន់ស្រាតទេចាំមើលតឡាការចាត់ការសិនអូគេតំទទួលមិនដឹងគេធ្វើមិនធ្វើផងណាគេគ្រាន់តែទទួលបាទអញ្ចឹងចម្លើយរបស់ខ្ញុំបញ្ជាក់ឡើងវិញឆ្លើយទៅម្ចាស់សំណួរសួរថាពេលណាពូផែងមណៈស្រាតខ្ញុំស្រាតខ្ញុំគង់តែស្រាតទេតែឲ្យម៉ែឯងស្រាតសិនព្រោះម៉ែឯងវាទំនេរអត់មានទៅជួយជាតិផែងវណ្ណៈរវល់ទៅជួយជាតិទៅជួយទាហាននៅជួរមុខទៅនៅព្រំដែនអត់មានតន់មានពេលមកដើរស្រាតទេចឹងម៉ែឯងឪឯងទៅនេះឲ្យដើរស្រាតសិនទៅបាទយល់ទេម៉ែឯងទៅនេះនាំគ្នាទៅស្រាតសិនទៅរឿងអញស្រាតតាមក្រោយអត់អីទេយល់ទេអញ្ចឹងប្រាប់អាម្ចាស់សំណួរថាងផែងវណ្ណៈពេលណាស្រាតនេះដល់អាមួយនេះអីហ្នឹងនេះវាជេរខ្ញុំឥឡូវខ្ញុំបងឲ្យគេស្រាវជ្រាវនេះអាមួយនេះអានេះខ្ញុំបងឲ្យគេស្រាវជ្រាវទៅរកឃើញដឹងដៃគ្នាបាទបងឲ្យគេរកឃើញអានេះអត់មានរឿងអីសោះវាមិនសិនជេរខ្ញុំសិតតែអាថោកអីណាហើយដូចម៉ែវាស្អីអញថោករឿងអីជាមួយឯងហ៎មួយថ្ងៃមួយថ្ងៃខ្ញុំរវល់តការងារនៅព្រំដែននោះទៅជួយបងប្អូនយើងអ្នករងទុក្ខលំបាកផងទៅយកព័ត៌មានផងណាមិនដែលបានសម្រាប់ផងហ្នឹងបាទអញ្ចឹងអ្នកដែលចង់ផ្ចាញ់ផ្សាលប្រជាជនខ្មែរគេអត់មកផ្ចាញ់ផ្សាលជាមួយផែងមណៈទេគេស្គាល់ផែងមណៈច្បាស់ណាស់បាទអញ្ចឹងខ្ញុំឲ្យអាម្ចាស់សំណួរថាពេលណាពូផែងមណៈស្រាតថាឲ្យម៉ែឯងស្រាតសិនណាឯងស្រាតវាតន់ណាឲ្យម៉ែឯងស្រាតសិនអញស្រាតតាមក្រោយនៅពេលដែលសង្គ្រាមចប់ទី1សង្គ្រាមចប់ទី2 ពាក្យបណ្ដឹងហ្នឹងគេយកទៅចាត់ការចាប់ពួកមេដឹកនាំថៃដាក់គុកអត់បើអត់ទេកុំយកពាក្យហ្នឹងមកនិយាយជាមួយអញអើយមីនេះកុំទៅនិយាយវើមីសភីនេះមីសផឹងអស់សាច់ហ្នឹងមីនេះគេដួយវិញចាប់ហែកឡើងចឹងចង់និយាយដែរនិយាយទៅប៉ះបងប្អូនស្រីស្រីយើងត្រឹមត្រូវមីនេះអស់សាច់វាចុយស្អាកដអាឡម៉ង់ហ្នឹងបាទបាច់ឆ្លើយមួយវាបងប្អូនចាខ្ញុំប្លុកវាចោលហ្មងទៅអត់អីទេចឹងម៉ោងនេះគឺម៉ោងខ្ញុំរឿងយើងរួមគ្នាជួយជាតិជួយប្រជាជនជួយកងទ័ពមិនមែនជាម៉ោងមកទៅដូចម៉ែពួកអាកំពួកអាថោកធៀបពួកអាក្បត់ជាតិអស់នេះអត់មានអីចំណេញទេបាទអត់មានអីចំណេញទេបាទអត់មានអីចំណេញទេអញ្ចឹងអ្វីដែលគ្មានចំណេញយើងមិនបាច់ឆ្លើយឆ្លងមួយវាទេគឺយើងធ្វើយ៉ាងណារួមគ្នាជាមួយរដ្ឋាភិបាលជាមួយកងទ័ពណាជួយជនភៀសសឹកជួយកងទ័ពយើងនេះជាអ្វីដែលយើងត្រូវធ្វើបាទខ្ញុំមិនជេរមួយពួកវាអស់ហ្នឹងមកប្រើហើយបាទហើយអាពួកណាស្រាតហ្នឹងមិនបាច់ស្រាតកដោពូទេអូនណាពូចង់ថាវាសួរពេលណាស្រាតហ្នឹងពូក៏ប្រាប់ថាអើបើឥឡូវពូអត់មានពេលទៅនេះណាហើយចាំថ្ងៃណាក៏ម៉ែវាទៅនេះឲ្យនាំនេះស្រាតមុនទៅពូឆ្លើយទៅក្មួយទំអុកតិចរឿងថៃវាផ្សាយប្រុងព្រាតវាកាន់កាប់កន្លែងនេះកាន់កាប់កន្លែងនោះកាប់អស់លីងក្មួយស្ដាប់ពូបញ្យលតែប៉ុណ្ណេះក្មួយងាយយល់សំបីតាប្រាសាទខ្នាប្រាសាទតាកបីប្រាសាទតាមន់វាសិតតែប្រកាសវាកាន់កាប់ហើយតែក្មួយត្រូវស្ដាប់ណាវាបាញ់ប្លង់ដាក់រាល់ថ្ងៃហ្នឹងសំបីតែព្រឹកមិញនេះក៏វាបាញ់ប្លង់ដាក់ប្រាសាទតាកបីប្រាសាទខ្នាដែរអញ្ចឹងបើវាកាន់កាប់ដូចដែលវាផ្សាយមែនតើវាបាញ់ប្លង់ទៅអីនឹងទី1ទី2គ្រប់ទីតាំងទាំងអស់បើវាយកបានដូចវាផ្សាយតើវាចាំបាច់បាញ់ប្លង់ដាក់រាល់ថ្ងៃទៅអីវាមិនជប់បាញ់ធម្មតាបើវាយកបាញ់វាយកបានហើយវាទៅបាញ់ទៅស្អីមិនចឹងក្មួយដល់ក្មួយណាសួរពូមិញទំអុកឯងពូប្រាប់ក្មួយអញ្ចឹងណាចំណុចដែលក្មួយត្រូវពិចារណាគឺពូចង់ប្រាប់ថាបើសិនជាវាកាន់កាប់បានទាំងអស់វាចាំបាច់បាញ់រាល់ថ្ងៃធ្វើអីវាបាញ់ធ្វើអីត្រូវយើងអ្នកបាញ់មិនមែនវាទេអញ្ចឹងអ្វីដែលវាកំពុងបាញ់មានន័យថាវាយកអត់តាន់បានទេយល់ទេនេះជាចំណុចដែលបញ្យលឲ្យកុំទៅជឿអាព័ត៌មានថៃសិតតែជាព័ត៌មានคล้ายៗបាទហើយមួយទៀតខ្ញុំសង់ថែមព័ត៌មានចុងក្រោយបន្តិចពាក់ព័ន្ធរឿងនៅប៉ោយប៉ែតរឿងនៅប៉ោយប៉ែតនេះវាអញ្ចេះមានបងប្អូនយើងអ្នករត់ម៉ូតូឌុបអ្នករត់តាក់ស៊ីអ្នករត់ផាសអាប់មួយចំនួនតូចទេបានคล้ายទៅជាអ្នកបំផុសបំផុលញុះញង់បំផិតបំភ័យអ្នកនៅក្នុងឲ្យរត់ចេញថាគេបាញ់ថាថៃបាញ់ចេះថាថៃបាញ់ចុះនេះរឿងនៅប៉ោយប៉ែតខ្ញុំនិយាយរឿងនៅប៉ោយប៉ែតគឺផ្ដើមចេញពីផលប្រយោជន៍ផ្ទាល់ខ្លួនអ្នករត់តាក់ស៊ីឬផាសអាប់ឬក៏កង់3មកឬក៏ដប់មួយចំនួនទូចទេបានបំភ័យបង្កើតព័ត៌មានคล้ายៗបំភ័យឲ្យជនបរទេសឬក៏អ្នកដែលនៅក្នុងក្រុងប៉ោយប៉ែតរត់ចេញហើយគេបានម៉ួយនឹងដឹកយកចេញទៅក្រៅអ្នកខ្លះដឹកទៅពេញអ្នកខ្លះដឹកទៅសៀមរាបអ្នកខ្លះដឹកទៅនេះដឹកទៅនោះភ្ញៀវម្នាក់គេយក 20000 បាតរហូតដល់ 30000 បាតបាទនេះគេធ្វើអាជីវកម្មហើយពេលគេយកហ្នឹងគេទៅប្រាប់ជនបរទេសដែលគេដឹកហ្នឹងថាលុយហ្នឹងយកមកឲ្យសមត្ថកិច្ចឬអាជ្ញាធរណាសាហាវយកលុយខ្លួនឯងឆ្លើយដាក់យកឲ្យប៉ូលីសបាទតាមខ្ញុំដឹងថ្ងៃហ្នឹងគេចាប់បាន2នាក់នៅប៉ោយប៉ែត គេចាប់បាន2នាក់នៅប៉ោយប៉ែតអញ្ចឹងខ្ញុំសំណូមពរបងប្អូនយើងអ្នករត់ម៉ូតូឌុបក្តីអ្នករត់ pass up ក្តីអ្នករត់តាក់ស៊ីក្តីសូមមេត្តាតម្កល់ផលប្រយោជន៍ជាតិជាធំកុំឆ្លៀតយកឱកាសជាតិកំពុងតែជួបកលយុគហើយមកធ្វើអាជីវកម្មក្នុងពេលនេះណាចឹងសូមកុំធ្វើទង្វើបែបនេះយើងទៅរកប្រយោជន៍ខ្លួនឯងទៅបំភ័យជនបរទេសណាទៅបំភ័យអ្នកធ្វើការនៅរស់ស៊ីនៅក្រុងប៉ោយប៉ែតឲ្យរត់ចេញដើម្បីបានដឹកយកទៅក្រៅបានលុយណាយល់អញ្ចឹងឥឡូវនេះខ្ញុំសំណូមពរទៅឲ្យសមត្ថកិច្ចដូចជាអាជ្ញាធរប្រជាការពាររួមសហការគ្នាមើលច្រកឌឿងហែមណាខ្លះត្រូវបិទបាទហើយបើគេចាប់បានកុំយកយល់បាទកុំយកយល់កុំយកឱកាសកុំឆ្លៀតឱកាសនៅពេលដែលជាតិមានទុកទៅរកស៊ីឲ្យចេះស្រឡាញ់ជាតិផងណាទៅបំភ័យឲ្យគេរត់ចេញរួចឲ្យខ្លួនឯងយកមកដឹកយកលុយទាច្រើនច្រើនណាកុំណាកុំអាណិតអាញាធរនៅទីនោះដែលគេខំអាណិតកងកម្លាំងយើងអាណិតក្រុមការងារដែលនៅទីនោះគេធ្វើមិនមមទប់សភាពការបានមួយថ្ងៃមួយថ្ងៃវេទនាខ្លាំងណាស់ហើយអស់លោកដើម្បីតែប្រយោជន៍សុនតួប្រយោជន៍ផ្ទាល់ខ្លួនខ្លួនឯងនាំគ្នាធ្វើអំពើផ្ដេសផ្ដាស់ហើយបៀមឈាមព្រោះដាក់អ្នកដតីទៀតឈប់ទៅណាខាងប៉ោយប៉ែតឈប់ទៅណាឈប់ទៅខ្ញុំសំណូមពរតែប៉ុណ្្នឹងទេអត់មានអីទេបាទបងប្អូននៅប៉ោយប៉ែតបន្តរកស៊ីធម្មតាកុំទៅខ្លាចកុំទៅភ័យកុំទៅបារម្ភបាទណាឈប់ទៅបងប្អូនអ្នករត់តាក់ស៊ីមួយចំនួនតូចទេបាទដែលឆ្លៀតឱកាសបំផិតបំភ័យភ្ញៀវឲ្យរត់ចេញហើយយកទៅដឹកយកលុយថ្លៃថ្លៃនេះអាយកលុយថ្លៃថាខ្លួនឯងមិនថាយកលុយថ្លៃថាយកឲ្យប៉ូលីសថាយកឲ្យសមត្ថកិច្ចហើយសមត្ថកិច្ចគ្នាអត់ដឹងអីផងណាយើងធ្វើចឹងមិនកើតបាទចឹងឈប់ទៅបងប្អូនអាណិតជាតិយើងណាអាណិតជាតិយើងអាណិតជាតិយើងហើយចុងក្រោយនេះខ្ញុំយករឿងផ្ទាល់ខ្លួនមួយទេយកមកនិយាយរឿងអាមួយនេះវាយកឈ្មោះខ្ញុំលើកមុនហ្នឹងបោកគេមួយសារហើយខ្ញុំឲ្យគេតាមចាប់តែតាមចាប់មិនបានឥឡូវហ្នឹងវាឆ្លៀតពេលហ្នឹងវាដើរបោកមកតទៀតបាទនេះបាទអានេះដើរតួធ្វើជាដៃស្ដាំខ្ញុំធ្វើជាភ្នាក់ងារផ្ដល់ព័ត៌មានខ្ញុំណានេះរូបវានេះរូបហ្នឹងបាទអានេះចោលអានេះចោលវាប្រើប្រាស់គ្រឿងញៀនហើយក្មេងពីលតាំងពីទូចបាទម៉ែឪវាឆ្លោះគ្នាកាត់ការចោលអស់ហើយបាទអានេះវាឈ្មោះវាគៀនរិទ្ធបាទឈ្មោះវាគៀនរិទ្ធផ្ទះវាហ្នឹងនៅព្រែកប្រាអណ្ដូងមួយនេះខណ្ឌច្បារអំពៅពីមុនតែឥឡូវហ្នឹងពេលយើងដាក់ប៉ូលីសទៅឡោមព័ទ្ធទៅច្បាមតាមចាំចាប់ហ្នឹងវារត់គេចចេញហើយបាទឥឡូវវាទៅណាទុកឲ្យប៉ូលីសឥឡូវនេះប៉ូលីសគង់តាមចាប់វាណាតាមចាប់អានេះអញ្ចឹងថាបងប្អូនណាឃើញអាហ្នឹងណាឃើញអាមួយនេះផ្ដល់ព័ត៌មានមកខ្ញុំឲ្យរង្វាន់10លានរៀលណាឲ្យរង្វាន់10លានរៀលអានេះវាយកឈ្មោះខ្ញុំដើរទៅបោកគេទេទៅសឡុតគេគម្រាមគេណាខ្ញុំសូមបញ្ជាក់ណាខ្ញុំធ្វើសារព័ត៌មានណាខ្ញុំអត់មានភ្នាក់ងារនៅតាមបណ្ដារាជធានីខេត្តទេអត់សោះហ្មងអត់មានទេបើនរណាយកឈ្មោះខ្ញុំទៅចាប់វាយខ្នោះវាទៅឲ្យតែប្រើឈ្មោះខ្ញុំ ណាថាខ្ញុំសុំលុយឬក៏វាតាំងខ្លួនជាខ្ញុំសុំលុយអីចាប់វាទៅពោះអ្នកសារព័ត៌មានក៏ដូចជាប្រជាជនច្រើនលើសលប់គេដឹងខ្ញុំហើយខ្ញុំមកចុះព្រំដែននេះសួរបងប្អូនព័ត៌មាននៅជាដែនទៅខ្ញុំចាយលុយទាំងអស់បងប្អូនសារព័ត៌មានយើងខ្វះខាតខ្ញុំជួយពីមុខជួយពីក្រោយខ្ញុំអត់មានដើរទៅសុំលុយគេទេមានតែឲ្យលុយគេទៅវិញបើកន្លែងណាខ្វះខាតខ្ញុំមានតែជួយទាំងអស់ខ្ញុំអត់មាននិយាយចំប្រវត្តិទៅលុកដៃទៅហាមាត់សុំលុយមន្ត្រីនេះមន្ត្រីនេះគឺគ្មានសោះតែម្ដងហើយគ្មានភ្នាក់ងារព័ត៌មានទាំងឡាយណានៅតាមបណ្ដារាជធានីខេត្តគឺអត់ខ្ញុំមានបុគ្គលិកតែ6 7នាក់ឯងតែបុគ្គលិកខ្ញុំគឺនៅក្នុងដៃមួយខ្ញុំទាំងអស់ដើរមួយខ្ញុំរាល់ថ្ងៃហើយពួកគេមិនដែលទៅលវីលវល់រឿងអស់ចឹងចឹងទេបាទអត់មានទេដាច់ខាតគឺអត់មានហ្មងចឹងបើមានបងប្អូនណាជួបថាគេប្រាប់ថាគេជាជំនួយការខ្ញុំឬក៏គេជាភ្នាក់ងារខ្ញុំឬក៏គេជាបុគ្គលិកខ្ញុំវាយខ្នោះវាអត់ខុសទេឬក៏រៀបអន្ទាក់ណាត់វាឲ្យមកយកលុយទៅចាប់ទៅពីព្រោះអានេះពីមុននេះយើងហៅមកយាយវាហ្នឹងណានេះអានេះវាមានល្បិចវាយកយាយវាហ្នឹងវាយកយាយវាហ្នឹងយកកាតយាយវាហ្នឹងទៅបើកកុង ABA បាទទៅបើកកុង ABA យាយវាហ្នឹងនេះប៉ូលីសហៅមកយំហ៊ូអាណិតគាត់ថាគាត់អត់ដឹងរឿងមានដឹងណាអាចៅថោកទៀបនេះវាអ្នកយកទៅហ្នឹងណាយាយហ្នឹងទៅណាទេនេះនេះយាយអាមួយហ្នឹងទៅដល់កន្លែងប៉ូលីសដេកចឹងគាត់ភ័យគាត់ហ៎ហើយអាមិញហ្នឹងអាមួយ ឈប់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  នេះអាមួយហ្នឹងវាលួចកាតយាយវាទៅបើកកុង ABA ហើយទៅទិញអាដេញកាតទូរស័ព្ទឯដាក់ឈ្មោះយាយវាទាំងអស់ដល់ពេលយើងហៅយាយវាមកបានឆ្លើយថាវានឹងឯងបាទយល់ទេអានេះចោលបងប្អូនមើលឲ្យច្បាស់ចោលបើឃើញដេកកន្លែងណាចេញចូលក្លឹបឬផ្ទះសំណាក់ឬកន្លែងណាប្រាប់ខ្ញុំខ្ញុំឲ្យរង្វាន់10លានរៀលឲ្យតែចាប់អានឹងបានឥឡូវប៉ូលីសបងតាមហើយមិនយូរទេលើកនេះគឺដឹងតែធ្វើយកតតបានវាទៅដល់ណាក៏យកបានដែរបាទហើយខ្ញុំឯណាដើរតែសុំលុយគេ10 20ម៉ឺន50ម៉ឺនរៀល1លានរៀលអីមានណាខ្ញុំបើចាយលុយខ្ញុំឲ្យលុយគេដូចក្រដាសហ្នឹងបងប្អូនចុះទៅជាដែនមួយខ្ញុំអ្នកកសែតជាច្រើនគាត់ដឹងខ្ញុំហើយខ្ញុំធ្វើម៉េចនៅតាមជាដែនហ្នឹងខ្ញុំជាមួយបងប្អូនយ៉ាងម៉េចដឹងហើយបាទហ្នឹងយាយហ្នឹងយាយវាហ្នឹងហៅមកគាត់អញ្ចឹងអាណិតយាយហ្នឹងវាខូចពេកម៉ែវាដេញចោលពីផ្ទះទៅយាយវាហ្នឹងរើសយកទៅឲ្យនៅជាមួយទៅតែវាអត់កែខ្លួនវានៅតែដើរថោកវាអានេះធ្វើចោលតាំងពីក្មេងបាទចោលតាំងពីក្មេងអានេះបាទធ្វើចោលតាំងពីក្មេងណាបងប្អូនមើលឲ្យស្គាល់អាហ្នឹងចោលតាំងក្មេងដើរបោកគេគ្រប់គ្នាហើយអ្នកដែលចាញ់បោកហ្នឹងក៏ល្ងងទៀតបើលឺសូឈ្មោះផែងណាទៅសុំលុយសុំអីមិនក៏មិនស្រាវជ្រាវសិនប្រវត្តិខ្ញុំឯណាទៅដែរដើរសុំលុយដើរគោះលុយគេចឹងចឹងវាអត់មានណាតែមានតែណាហើយចេះតែឲ្យគេអំពូលទៅទុកចាញ់ទៅបោកគេរួចហើយមកអំពូលទុកដៃទាំងខ្ញុំទៀតឲ្យតាណាយកឈ្មោះខ្ញុំទៅសុំលុយដឹងតែចោលហើយអត់មានឈ្មោះខ្ញុំណាទៅទេនេះមកអីមកស្រុកកើតកលយុគនេះខ្ញុំមិនដែលប្រកាស QR code សុំលុយណាទេខ្ញុំមានបងប្អូនក្រុមការងារធ្វើការជាមួយគ្នាហាមាត់ទៅរកគ្នាទៅស្ងាត់ស្ងាត់ទៅគេធ្វើការបានហើយមិនបាច់ទៅប្រកាសតាម QR code ទេអានឹងទុកឲ្យអ្នកដែលគេមានឥទ្ធិពលនៅលើបណ្ដាញសង្គមច្រើនគេនាំគ្នាធ្វើទៅខ្ញុំអត់មានពេលធ្វើទេហត់ណាស់ទៅចាញ់បោកគេធ្វើអី អានោះសុទ្ធតែពួកចោលហ្នឹងហ្នឹងថ្ងៃមុនបោកទៅប្អូនថេងរដ្ឋីនេះដែរនេះណាខ្ញុំមិនណាទៅដើរសុំលុយគេព្រោះខ្ញុំដើរទៅឲ្យលុយគេហ្នឹងអាហ្នឹងឈ្មោះនេះនេះខ្ញុំឲ្យឈ្មោះគៀនរិទ្ធចាំតិចបងប្អូនហ្នឹងហើយគៀនរិទ្ធកើតថ្ងៃទី27សីហា2001ថ្ងៃខែក្នុងកំណើតវានោះថ្ងៃកើតថ្ងៃទី27ខែសីហាឆ្នាំ2001បើវាគិតមកឥឡូវវាអាយុ24ឆ្នាំអានេះធ្វើចោលតាំងពីក្មេងតាំងពី10ឆ្នាំជាងបាទនេះចោលតាំង10ឆ្នាំជាងបាទហើយវាស្រឡាញ់ស្រីខូចម្នាក់នៅច្បារអំពៅបាទស្រីហ្នឹង Facebook ដូចណេណេឈ្មោះ Facebook ណេណេតែម្សិលមិញមានណេណេហ្នឹងគេលុបនេះអស់ហើយលុបអដែងរូបថតជាមួយអាហ្នឹងអស់ហើយបាទណាអញ្ចឹងយប់នេះខ្ញុំសុំឡាយតែប៉ុណ្្នឹងទេបាទសុំឡាយប៉ុណ្្នឹងទេខ្ញុំសូមបញ្ចប់នៅការឡាយហើយអរគុណដែលបងប្អូនបានចូលមើលហ្នឹងហើយ Merry Christmas ថ្ងៃនេះខ្ញុំអត់មានពាក្យអីទេហើយក៏អត់ហ៊ានទទួលដែរបងប្អូនផ្ញើមកបានតែមើលទេតែអត់មានហ៊ានឆ្លើយទេពីព្រោះអត់ Merry Christmas អត់ចេញទេបងប្អូនសូមទោសផងឆ្នាំនេះបាទចឹងខ្ញុំបញ្ចប់ការ live ប៉ុណ្ណេះហើយជូនពរបងប្អូនទាំងអស់សូមឲ្យសុវត្ថិភាពសុខសប្បាយទាំងអស់គ្នាបាទជូនពរសំណាងល្អបាទអូរឿងនៅមេសាងមានអ្នកលៀងសុនីនេះចូលមកសួររឿងចុងក្រោយរឿងនៅមេសាងហ្នឹងរឿងហននេះគេផ្សាយបងអូនហននៅអ្នកកាសែតស្វាយរៀងខ្ញុំវាមិនច្បាស់ដែរទេប៉ុន្តែខ្ញុំបានទេសួរដែរទេសួរទៅមន្ត្រីនៅខេត្តគេប្រាប់ថារៃលុយគ្នាដូចជាមានអញ្ចឹងមែនក៏ប៉ុន្តែលុយដែលនៅសល់ហ្នឹងមិនមែនមានន័យថាគាត់ទុកចាយទេអានឹងក្រៅផ្លូវការមិនតាន់ពិតទេណាពីព្រោះអធិការកិច្ចគេពងធ្វើការអ្វីដែលខ្ញុំដឹងហ្នឹងចេះវាមិនព័ត៌មានបងអូនហនក៏ផ្សាយថារៃលុយរៃលុយជនជួយកងទ័ពជួរមុខហើយនឹងជនភៀសសឹកបាន117លានឲ្យទៅខេត្ត20លានសល់77លានបាត់ទៅណាហើយបើតាមព័ត៌មានដែលយើងឆែកគឺថាអា77លានហ្នឹងគឺគាត់ទុកចំណាយនៅក្នុងមូលដ្ឋានសម្រាប់ជនភៀសសឹកឬក៏ពលករដែលត្រឡប់មកពីថៃវិញនៅក្នុងមូលដ្ឋានគាត់ដែលជួបបញ្ហាខ្វះខាតអានេះគេបកស្រាយអញ្ចឹងតែមិនទាន់ច្បាស់100%ទេតែគេបកប្រាប់ខ្ញុំអញ្ចឹងអានេះខ្ញុំនិយាយតាមគេទៅណាបាទមន្ត្រីខេត្តថាមិនមែនដូចអ្វីផ្សាយទេអញ្ចឹងគេប្រាប់ថាលុយ77លានហ្នឹងអត់មានបាត់ទៅណាទេគឺស្រុកអភិបាលស្រុកហ្នឹងគឺបានដកទុកសម្រាប់ចំណាយទៅលើជនភៀសសឹកមានន័យថាពលករយើងដែលធ្វើការនៅប្រទេសថៃហើយត្រឡប់មកវិញមានអាសយដ្ឋានរស់នៅភូមិឃុំក្នុងស្រុកមេសាងបើខ្វះខាតអីដកលុយហ្នឹងជួយទៅអានេះគេប្រាប់មកអញ្ចឹងតែពិតយ៉ាងណារងចាំការធ្វើអធិការកិច្ចសិនទៅអានេះយើងអត់ទាន់100%ថាគាត់ខូចឬក៏100%ថាគាត់ត្រូវទេឥឡូវរងចាំលទ្ធផលការស៊ើបអង្កេតសិនទៅខ្ញុំមិនទាន់ហ៊ានព្រោះយើងអត់បានមានពេលស្រាវជ្រាវរឿងហ្នឹងច្បាស់លាស់ណាអញ្ចឹងខ្ញុំរវល់តែរឿងធំធំនៅប្រទេសនៅខាងមុខនៅរឿងថៃខ្ញុំអត់មានពេលរឿងខាងក្រោយយើងហ្នឹងទេអញ្ចឹងសូមទោសបងប្អូនកូនក្មួយដែលចង់សួរដឹងរឿងអស់ចឹងខ្ញុំចំពោះមុខបញ្ហាផ្ទៃក្នុងបញ្ហានេះបញ្ហានោះយើងសូមកុំរំលេចពេលហ្នឹងណាយើងនិយាយតែពីរឿងរួមគ្នាទប់ជាមួយនឹងចៅសៀមឈ្លានពាននេះជារឿងធំរបស់យើងបាទជារឿងធំរបស់យើងគឺរួមគ្នាទប់ជាមួយចៅសៀមឈ្លានពាន អារឿងខាងក្នុងទុកម្លែកបាទមិនមែនភាសាឆ្ងាយរបស់គេអូនអូនឯងអត់តន់យល់សាច់រឿងទេបងបញ្យល់តិចព្រោះកាលណាមិនយល់អូនឯងអាចមិនយល់រហូតនេះសយសូបញ្ញាបញ្ញាផាណាអញ្ចេះបងពេលដែលប្រទេសកម្ពុជានិងថៃមានបញ្ហាជាមួយគ្នាពលករជាច្រើននៅប្រទេសថៃបានវិលត្រឡប់ចូលមកប្រទេសវិញទៅតាមស្រុកកំណើតរៀងៗខ្លួនហើយពួកគាត់មកទីនេះអ្នកខ្លះក៏មានការងារធ្វើតាមរយៈក្រសួងការងារទៅគាត់ធូរទៅអ្នកខ្លះអត់ទាន់មានការងារធ្វើត្រូវបន្ទុករបស់អាជ្ញាធរនៅមូលដ្ឋានអ្នកទាំងអស់នេះឯងគេចាត់ទុកថាក៏ជាជនភៀសសឹកមួយដែរណាដូចជនភៀសសឹកមួយដែរអញ្ចឹងសូមឲ្យបងប្អូនយើងខ្លះកុំឲ្យថាជនភៀសសឹកគឺសំដៅទៅលើអ្នកកិច្ចកផ្លោងមែនទេអ្នកអត់ការងារធ្វើមកនៅតាមមូលដ្ឋានវិញក៏ចាត់ទុកថាជាជនភៀសសឹកដែរណាជនភៀសសឹកដែរអញ្ចឹងរឿងជនភៀសសឹកនេះយើងមិនមែននិយាយសំដៅទៅលើតែនៅព្រំដែនគិតចេញមកទេណាមែនទេអ្នកនៅបងប្អូនធ្វើការពលករយើងធ្វើការនៅប្រទេសថៃគាត់ចូលមកស្រុកវិញអត់ទាន់មានការងារធ្វើជាបន្ទុករបស់អាជ្ញាធរបាទតែយើងកុំតន់ជឿគេទាំងស្រុងណាអានេះគ្រាន់តែគេប្រាប់មកជំហានដំបូងប៉ុណ្ណឹងហើយម្យ៉ាងទៀតក្រមអធិការកិច្ចរបស់ក្រសួងមហាផ្ទៃគេផងធ្វើការយើងមិនហែកកកាយការងាររបស់ក្រមអធិការកិច្ចទេទុកឲ្យគេធ្វើទៅហើយយើងចាំមើលលទ្ធផលទៅគេថាយ៉ាងម៉េចយើងស្ដាប់តាមនោះទៅហើយមួយទៀតខ្ញុំចង់ឲ្យប្រាប់អារម្មណ៍បងប្អូនយើងមិនបាច់ទៅ focus រឿងអស់ហ្នឹងខ្លាំងទេមិនបាច់ទៅផ្ដោតទៅលើរឿងអស់ហ្នឹងទេអ្វីដែលយើងត្រូវផ្ដោតគឺរួមគ្នាថ្កោលទោសសៀមរួមគ្នាបញ្ចេញសារថាសៀមឆ្លៀនពៀនកម្ពុជាទាហានថៃឆ្លៀនពៀនកម្ពុជាបច្ចុប្បន្នមិនមែនជាចំនួនព្រំដែនមិនមែនជាករណីផ្ទុះអាវុធដោយសារចំនួនព្រំដែនទេជាករណីឆ្លៀនពៀនបងប្អូនដឹងទេពីការតម្លាក់គ្រាប់បែកនៅភ្នំសំពៅខាងកើតភ្នំសំពៅម្សិលមិញទីតាំងតម្លាក់គ្រាប់បែកហ្នឹងខ្ញុំវាស់ទៅព្រំដែនព្រំគឺ90គីឡូបាទ90គីឡូចឹងឆ្ងាយឆ្ងាយមែនទែនចឹងគេរំលោភលើដែនអាកាសប្រទេសយើងរហូតដល់90គីឡូឆ្ងាយមែនទែនបាទចឹងនេះមិនមែនជាចំនួនព្រំដែនទេចំនួនព្រំដែនចំនួននៅតាមព្រំដែននេះអានេះគេយកតម្លាក់គ្រាប់បែកចូលដល់ក្នុងនេះបានន័យថាគេឆ្លៀនពៀនយើងគេបាញ់ផ្លោងស្រោចមកចូលក្នុងជ្រៅជ្រៅបាទតាមន់តាកបីសាទខ្នាទូឯងនៅក្នុងដឹងស្រាប់ហើយ។